ไอ้อะไอ้คุอีอุปมาทาខ្ញុំមានលុយដុល្លារខ្ញុំនៅផ្ទះវីឡាឧបមាថាខ្ញុំមិនរៀនក៏ចេះឧបមានេះពិសេសឧបមាថាអត់ស៊ីបាយក៏រស់ឧបមានេះបោកខួរឧបមាថាអ្នកតែឧបមាថាចិត្តឧបមាថាហើយចង់ឧបមាថាឧបមាថាកើតមកជាសេដ្ឋីខ្លាចទៅជាកវី